ជំនួបរវាងសុកធានិងពេជ្រសវត្តឥឡូវកាត់ឡើងម្ដងទៀតហើយបងប្អូនអរគ្នាបាទគឺកាត់ឡើងនៅដើមឆ្នាំ2026យើងហ្នឹងបាទដោយសារនេះប្រកួតនៅកងធំដដែល5ទឹកដដែលបាទអញ្ចឹងគូនេះបើនៅជួបគ្នាទៀតនៅភាគរយឈ្នះសិននេះខ្ញុំឲ្យទៅលើពេជ្រសវត្ត51សុកធី49យើងមើលជាក់ស្ដែងទៅលើការប្រកួតកាលពីប្រកួតលើកទី1សាមុនហ្នឹងឃើញថាពេជ្រសម្បត្តិគាត់អត់ហ៊ានបញ្ចូលបុកអាហ្នឹងវាដឹងថាមូលហេតុអីបើតាមខ្ញុំស្មានប្រហែលជាមកពីមូលហេតុឃើញសិស្សប្អូនចាញ់ដូចជាកាលនោះពេជ្រសង្ហៈបែកចឹងទៅបន្តមកទៀតពេលទីទេពចាញ់ហាន់ពីរដោយសារអស់សុះដល់ពេលបុកបុកហាន់ពីអត់ទៅហាន់ពីវាយវិញអញ្ចឹងអញ្ចឹងដល់ពេលចូលមកដល់គូពេជ្រសម្បត្តិពុកជួបជាមួយសុកធីហ្នឹងគឺពេជ្រសម្បត្តិដែលថាបដូរទម្រង់នៃការប្រកួតដែលគាត់ធ្លាប់រាល់ដងគាត់ចូលទឹកមួយមកគាត់ដេញបុកវាយតអស់ខ្យល់អាលីងតែសិនណាឃើញថាគាត់ទៅចូលមកឃើញគាត់វាយលក្ខណៈធម្មតាអត់បុកទេដេញដែរតែលក្ខណៈថាទប់ទប់កម្លាំងខ្លួនឯងណាមួយប្រហែលជាគាត់ខ្លាចបែកដូចពេជ្រសង្ហៈដែរអញ្ចឹងទៅបាទអញ្ចឹងឃើញថាការប្រកួតលើកទី1សាមុនឃើញថាពេជ្រសម្បត្តិគាត់រៀងស្ទើរចិត្តដល់ពេលគាត់ទៅតាមបុកទៅដល់បុកទឹកទឹក5អញ្ចឹងវាចប់ទឹកអីអត់អាចធ្វើអីសុខធីបានទេតែការប្រកួតលើកទី2ការសងសឹកនេះខ្ញុំដាក់ដីនឹងសង្ឃឹមថាសុខធីអាចនឹងដាច់ទឹក